Xong chùm liếp xua, con chị tì xe lạnh tặng ạc nha. Chà nơi vừa liên đi phong đá ta con bà nhà mà hà bê bật hay nè con. Chà định đi nha thang này dương miên vô tầm miên chụp khá mà đoàn tiền. Chà chỉ riêng rõ thang này nè bê bật dương tàn tài sẽ đập ông bì bà mân tù rồi bỏ trồng. Xong mà bà mân tù thang này chỉ bà mân tù đọc bật. Đã ai cài bà chất cùng nửa bỏ con ở ai sẽ phải dùl ông bì bà mân tù nè thang này. Thà ta bà ăn trông miên mân tù là vây mà càng con hai xong ơi, sẽ đây chúng nêu rồi bỏ con, càng tay lên môn hai nâng ách. Xong ra chất đá tam phá lời rồi bỏ bỏ mùi chà. Xong bà yên xu bàn con nhau chung mùi, chia chung nuôi đó con. Xong cả đại sẽ đạp bà mình tu thương ngay ní. Ở con tặng ạc ní được tu bàn nơi bệnh nhà vì bà mùi chà phong đài. Chà ấy lấy xong con tặng ạc ní bàn tới sẽ đạp bà mình tu thương ngay ní chung mùi nâng nạc rú. Tặng ạc ní. ប្រពោប្រចាំថ្ងៃ ទី 15 ខែកក្កដា ចំណង ជើង ប្អូន ជា មនុស្ស មាន តម្លៃ ដូច្នេះ ចូល អ្នក រាល់ គ្នា កុំ ខ្លាច អ្វី ឡើយ ព្រោះ អ្នក រាល់ គ្នា មាន តម្លៃ លើស ចាប ទាំង អស់ ទៅ ទៀត ព្រះ គម្ពីរ ម៉ាថាយ ជំពូក 10 ខ 31 អាមែន ព្រះ ជា ម្ចាស់ តែង តែ ថែ រក្សា អ្វី ដែល ព្រះ អង្គ បាន បង្កើត មក ព្រះអង្គជ្រាបច្បាស់ថាសត្វទាំងអស់មានកន្លែងសម្រាប់រស់នៅហើយពេលសត្វណាមួយមានរបួសព្រះជាម្ចាស់ជ្រាបអំពីវាសូម្បីតែសត្វតូចមួយដែលធ្លាក់ចេញពីសំបុករឺពេលកូនទន្សាយត្រូវការចំណីព្រះអង្គបារម្ភពីវាដែរប៉ុន្តែព្រះគម្ពីរចែងថាព្រះអង្គថែរក្សាប្អូនលើសពីអ្វីទាំងអស់ ប្រសិនបើព្រះអង្គថែរក្សាសត្វយ៉ាងនេះទៅហើយចុះទម្រាំប្អូនវិញចូលគិតមើលតើព្រះអង្គការពារប្អូនច្រើនយ៉ាងណាទៅទៀតព្រះជាម្ចាស់ថែរក្សាសត្វកំប្រុកនិងបក្សាបក្សីដែលខ្ញុំមើលឃើញប៉ុន្តែខ្ញុំដឹងថាព្រះអង្គថែរក្សាការពារខ្ញុំលើសនេះទៅទៀតអាមែន អរគុណព្រះអង្គឥឡូវសូមកូនទាំងអស់គ្នាបានបិទភ្នែកហើយយើងនឹងអធិដ្ឋានទៅកាន់ព្រះយេស៊ូវព្រះយេស៊ូវគ្រីស្ទដែលគង់នៅឋានសួគយសូមអរគុណព្រះអង្គឱកាសព្រឹកនេះទ្រង់បានញែកពេលវេលាឲ្យកូនទាំងអស់គ្នាមានវត្តមានជាមួយនឹងព្រះអម្ចាស់ហើយកូនអរគុណទ្រង់នៅថ្ងៃនេះទ្រង់បានប្រទាននូវខ្យល់ដកដង្ហើមឲ្យកូនអាចមើលឃើញក៏ដូចជាអាចរស់នៅលើផែនដីនេះពេញមួយថ្ងៃទៀតផងដែរ ហើយនៅពេលនេះកូនបានស្ដាប់អំពីព្រះបន្ទូលទ្រង់នៅទ្រង់មានបន្ទូលអំពីកូនទាំងអស់គ្នាគឺជាមនុស្សមានតម្លៃសូមកុំឲ្យកូនទាំងអស់គ្នាគិតថាខ្លួនឯងគ្មានប្រយោជន៍ឬក៏ខ្លួនឯងមិនមានអ្វីសោះឡើយត្រូវដឹងថាកូនគឺជាមនុស្សម្នាក់ដែលព្រះអង្គបានបង្កើតហើយព្រះអង្គទ្រង់តែងតែថែរក្សាការពារហើយនឹងផ្ដល់តម្លៃដល់កូនផងដែរសូមឲ្យថ្ងៃនេះកូនរស់នៅដោយ ដឹងថាព្រះអង្គទ្រង់មិនដែលបោះបង់ចោលហើយដឹងថាព្រះអង្គទ្រង់ជ្រាបច្បាស់ពីជីវិតរបស់កូនម្នាក់ម្នាក់នៅពេលនេះផងដែរសូមព្រះអង្គម្ចាស់បានការពារកូនទាំងអស់គ្នាលើសពីសត្វលើសទាំងរបស់អ្វីទាំងអស់នៅលើផែនដីនេះផងដែរព្រះយេស៊ូវគ្រីស្ទគុណសូមអរគុណទ្រង់គុណសូមថ្វាយគ្រប់ទាំងសេចក្តីអធិដ្ឋាននៅថ្ងៃនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន